មាន់រំលីងខ្ទឹមសមកផ្ទះនេះបើទិញគេមិនក្រោម 50,000 ទេចំណុះប្រហែលជា6ខាមទៅ8ខាមអីដែរអញ្ចឹងទំនងច្រើនដែរអញ្ចឹងថ្ងៃហ្នឹងយើងមកធ្វើជាមួយនាងខ្ញុំទាំងអស់គ្នាមាន់រំលីងខ្ទឹមសដែលជាដំបងលាងមាន់លាងអីស្អាតហើយយកទៅស្ងោរឲ្យរាងឆ្អិនបន្តិចមកហើយវាជើងវាដៃអីចឹងមកណាចាហើយចាក់ជាមួយនឹងម្សៅបំពងយើងចូលពីបេតុងមកហើយក្រឡុកជាមួយនឹងម្សៅបំពងយើងឲ្យវាសប់ល្អជាមួយនឹងជើងមាន់មកយកជើងមាន់ដែលយើងបានក្រឡុកម្សៅហើយនេះទៅបំពងឲ្យឡើងស្រួយចំនួន2សាម្ដងហើយម្ដងទៀតចំនួន2សាបន្ទាប់មកយើងដាក់ខ្ទះឲ្យឡើងក្ដៅបន្ថែមជាមួយខ្លាញ់បន្តិចក៏ដាក់ជាមួយនឹងគ្រឿងដូចជាម្ទេសសំតោសទឹកម្ទេសទឹកប្រេងខ្យងខ្ទឹមបំពងក៏ដូចជាស្ករប៊ីចេងនឹងចូលចំនួនទឹកស៊ីអ៊ូវនឹងបន្ថែមពីក្រោយបន្តិចទៀតមកហើយចំនួនគ្រឿងទាំងអស់គឺមកប្រឡាក់ព្រាមដាក់ព្រាទាំងអស់ហ៎បងអូនចាឲ្យកូរគ្រឿងទាំងអស់នឹងឲ្យសប់ចូលគ្នាមកទើបយើងដាក់ជាមួយនឹងជើងមាន់ដែលយើងបំពងហើយនឹងចូលរំលីងគ្រឿងជាមួយនឹងគ្នាឲ្យសប់ល្អតែម្ដងបន្ទាប់មកទៀតគឺថាយើងដាក់ជាមួយនឹងខ្ទឹមបំពងរបស់យើងដែលយើងបំពងទុកនឹងដាក់ចូលទាំងអស់តែម្ដងបន្ទាប់មកទៀតក៏ដាក់ជាមួយនឹងម្ទេសហើយនឹងស្លឹកខ្ទឹមមុខម្ហូបមុខនេះរៀងចោះជាមួយនឹងខ្ទឹមបន្តិចប៉ុន្តែអែមមែនទែននិយាយថាខ្ទឹមបំពងយើងដាក់ជាមួយនឹងមាន់ចាប់ជាមួយនឹងជើងមាន់មកគឺថាជាតិជាតិមែនទែនហ្មងចង់និយាយថាហាងសុំខ្មាស់តែម្ដងរូបមន្តមុខនេះគឺថាធ្វើឲ្យឆ្ងាញ់ចប់ចិត្តជក់មាត់ជក់ចិត្តតែម្ដងអញ្ចឹងបើចាំចំណាយខាងក្រៅទៅទិញគេបងអូនសាក់ធ្វើញ៉ាំនៅផ្ទះលេងលេងស្រួលហើយងាយធ្វើមែនទែនហើយបើចង់ដឹងច្បាស់កាន់តែច្បាស់បងប្អូនមើលទៅខាងលើគឺមានឃើញលីងមួយបងប្អូនជួយចុចលីងហ្នឹងទៅបើសិនជាបងប្អូនចង់មើលពីរបៀបធ្វើឲ្យបានពេញលក្ខណៈចាអរគុណច្រើនបាយ